ពុទ្ធបវត្តកថាអភិសម្ពោបតិឆេទី11សូមអនុមោទនាបាទសូមខត្តតែអភិទូផងដែរការសូមទៅវិរោពីឬក៏មិនត្រូវតែរិទ្ធស័ព្ទឬក៏សង្ឃស័ព្ទបាទអានេះក៏សូមអធិស្ឋានផងបាទវោហាប្រសោសុរិយេអនុខង្គិដេអេវ៉ាំងមេវិញ្ញាណបច្ចឹងទេបាទនេះការដែលព្រះអតិថិជនអសដងពុទ្ធនោះឡើយព្រះមហាបុរសទ្រង់ប្រកាសបំណងពលនៃនេះដោយតារដីស្រេចហើយស្លឹកពូព្រឹកក៏មានវណ្ណៈប្រាកដដូចជាកែវពៀតកែវពោទឹមក៏រូបក៏ធ្លាក់មកបូជាលុបដល់ប្រសិទ្ធភាពព្រះពូទិសបាននៅពុទ្ធេទវាសានុសតិមានប្រការដល់ច្រើនដោយអំណាចព្រះអង្គរលឹកនៅខណ្ឌសន្តានដែលធ្វើអាស្រ័យនៅហើយក្នុងកាលមុនគឺព្រះអង្គទ្រង់រលឹកតាំងអំពីជាតិទី1ទី2ដល់រាជដល់ផ្សេងទៀតនិងសង្កតកັບនិងបតកព្រមទាំងអាការៈព្រមទាំងឧទេព្រមទាំងពោធត្រកូលអាហារព្រមទាំងការស្រោចសេចក្តីសុខទុក្ខព្រមទាំងការកំណត់អាយុលុបដល់វិជ្ជមយាមព្រះអង្គទ្រង់ជម្រះនៅទឹកចក្ខុបាននៅទុតោបបាទេមានឃើញសត្វដោយទឹកចក្ខុថោយុទ្ធនឹងការថោទេឧត្តមសម្បល់ល្អនឹងសម្បល់អាក្រក់ដំណើរល្អដល់អាក្រក់ដែលប្រព្រឹត្តទៅតាមយថាកម្មគឺឃើញថាអូដល់សត្វទាំងឡាយដែលប្រកបដោយកាយទុច្ចរិតវិច័យទុច្ចរិតមេណោទុច្ចរិតជានិដែលតែទីលោកព្រះអរិយជាមនុស្សមិច្ឆាទិដ្ឋិសមាទាននៅវិឆាទិដ្ឋិកម្មនោះទំលាយរាងកាយស្លាប់ទៅក៏មកវិញ្ញាណកម្មក៏ស្ទុះទៅក៏ក្នុងអបាយទុក្ខតិវិញ្ញាណរហូតមួយវិទៀតសត្វទាំងឡាយណាដែលប្រកបដោយកាយសុចរិតវិច័យសុចរិតមេណោសុចរិតជាមនុស្សមិនទេជាមិនទេលោកព្រះអរិយជាមនុស្សសម្មាទិដ្ឋិសមាទាននៅសម្មាទិដ្ឋិកម្មនោះទំលាយរាងកាយស្លាប់ដូរដួងវិញ្ញាណខណ្ឌក៏ស្ទុះទៅចាប់បរិសន្ធិនៅឋានសុគតិភពទេវលោកតតិនន្តរេយេណੰឧតារេសបាលំដាប់អំពីមិជ្ឈមយាមនមោព្រះមហាបុរសក៏យ៉ាងងាយឲ្យចោះកាន់នៅបច្ចយាការគឺបដិចក្សមុំបត្តិក្នុងយាមទីបំផុតព្រះអង្គទ្រង់ពិចារណាឃើញថាសត្វលោកដែលដល់នៅសេចក្តីលំបាកដោយកើតចាស់ឈឺស្លាប់ហើយក៏ទៀតទ្រង់បានដឹងនៅបាយសម្រាប់រលឹះខ្លួនចាទុកនេះទើបព្រះអង្គក៏មានបរិវត្តកថាអ្វីដ៏មានទៅជានិមិត្តមានទៅជានិមិត្តនេះមានអ្វីជាបច្ច័យយោនិសោមិនិសិកាក៏កើតមានដល់ព្រះអង្គថាកាលបើជាតិមានហើយជារៀននឹងមានក៏មានតទៅនេះមួយទៀត